ថ្ងៃនេះបងប្អូនមានវីដេអូចែកចម្រៀងមួយសម្រាប់ពុកម៉ែបងប្អូនដែលប្រមូលផលរួចឬក៏បងប្អូនទៅតែនឹងប្រមូលផលបាន 50% ឬក៏ 70% ឬក៏បងប្អូនដែលមិនទាន់ប្រមូលផលទី1សម្រាប់ពុកម៉ែបងប្អូនដែលប្រមូលផលហើយចាំបាច់គឺពុកម៉ែបងប្អូនកុំទាន់តែងមេឃឲ្យសោះពេលដែលពុកម៉ែបងប្អូនតែងមេឃគឺធ្វើឲ្យប៉ះពាល់ដល់សុខភាពដើមដោយសារដើមយើងវាដំណាក់កាលតែយើងអត់ទាន់កាត់ផ្លែនោះគឺវាអាហារចិញ្ចឹមគឺវាទ្រទ្រង់ជាមួយនឹងការផ្ដល់ទៅលើផ្លែទាំងអស់អញ្ចឹងពុកម៉ែបងប្អូនកុំទាន់អល់តែងមេឃរឿងដែលពុកម៉ែបងប្អូនត្រូវធ្វើមានតែ3ចំណុចទេក្រោយពេលដែលប្រមូលផលហើយនោះទី1គឺពុកម៉ែបងប្អូនចាំបាច់ត្រូវបាញ់លាងសម្អាតដើមទី2គឺពុកម៉ែបងប្អូនត្រូវតែសម្រួលប្រព័ន្ធឫសឬក៏គេហៅថាកែសម្រួលដីឡើងវិញសម្រួលប្រព័ន្ធឫសឡើងវិញទី3សម្រាប់ពុកម៉ែបងប្អូនដែលមានដើមណាដែលឈឺជំងឺពពួកវាយថប់ឬក៏ជំងឺផ្សេងគឺពុកម៉ែបងប្អូនព្យាបាលដើមនោះសិនត្រឡប់មកវិញអូននិយាយអំពី3ចំណុចហ្នឹងទី1គឺការលាងសម្អាតដើមគឺយើងចង់បដោតទៅលើការលាងសម្អាតដើមនិងស្លឹកគឺយើងលាងពពួកមេរោគផ្សិតពពួកបាក់តេរីពពួកសត្វល្អិតដែលមាននៅលើស្លឹកនៅលើមែកនៅលើដើមយើងបាញ់សម្លាប់វាឲ្យអស់ទី2គឺការសម្រួលដីផ្នែកខាងក្រោមនោះគឺមានន័យថាយើងសម្រួលដីឬក៏យើងដោះបាក់ខ្លបើសិនជាពុកម៉ែបងប្អូនប្រើបាក់ខ្លគេហៅថាដោះបាក់ខ្លដោះសដីឬក៏សម្រួលប្រព័ន្ធឬឲ្យចេញពន្លក់ឬថ្មីដើម្បីដាក់ជីទៅតាមដំណាក់កាលនីមួយៗវាចាប់ស៊ីជីសារធាតុចិញ្ចឹមនោះបញ្ជូនទៅដល់ដើមដងលឿនហើយសម្រាប់ទី3គឺការព្យាបាលដើមចំពោះក្នុងចំការរបស់ពុកម៉ែបងប្អូនដែលមានជំងឺដើមដែលមានជំងឺគឺពុកម៉ែបងប្អូនព្យាយាមតែព្យាបាលដូចជាពពួកជំងឺវាយថប់ជំងឺផៃសេនីមឬក៏ជំងឺផ្សេងដែលកើតមាននៅលើដើមហ្នឹងគឺពុកម៉ែបងប្អូនត្រូវតែព្យាបាលហាមដាច់គឺការតែងមេឃនៅពេលក្រោយប្រមូលផលបានរយៈពេលតែ1សប្តាហ៍ឬក៏10ថ្ងៃដែលយើងសម្រាប់ដើមក្រោយពេលប្រមូលផលក្រោយពេលដែលពុកម៉ែបងប្អូនបាញ់លាងសម្អាតដើមហើយកែសម្រួលឬហើយចាំពុកម៉ែបងប្អូនតែងមេឃដែលមេឃណាដែលអត់មានប្រយោជន៍ដូចជាធ្វើឲ្យស៊ុបទប់ខ្លាំងអត់សូវចាំពលឺដល់មេឃខាងក្នុងឬក៏ដងដើមឬក៏មេឃមានជំងឺឬក៏មេឃដែលអត់មានផ្កាផ្លែឬក៏ហៅថាមេឃឈ្មោលពុកម៉ែបងប្អូនអាចតែងបានក្រោយពេលយើងប្រមូលផលបាន10ថ្ងៃហាមដាច់ខាតខាងបងប្អូនគឺអត់ឲ្យពុកម៉ែបងប្អូនប្រមូលផលហើយភ្លាមតែងមេឃភ្លាមនោះទេមានតែ3ចំណុចដូចបងប្អូនលើកឡើងអញ្ចឹងទី1គឺត្រូវការលាងសម្អាតដើមទី2គឺសម្រួលប្រព័ន្ធឬសម្រួលដីទី3បើក្នុងចំការមានដើមណាឈឺគឺពុកម៉ែបងប្អូនត្រូវតែព្យាបាលវាសូមអរគុណបើសិនជាពុកម៉ែបងប្អូនធ្វើតាមបងប្អូនប្រាប់នេះ3ចំណុចគឺដំណាំទុរេនរបស់ពុកម៉ែបងប្អូនក្នុងការផលិតយកផ្លែផ្កាវគ្គក្រោយគឺទទួលបានជោគជ័យខ្ពស់បំផុតសូមអរគុណ